ស so hmm. so like so ូសេនអ្នកទាំងគ្នាថ្ងៃនេះដែរខ្ញុំចង់ឆ្លើយតបតងពីសំណួរមួយដែលខ្ញុំបានជារឿយរឿយគឺថាតើធ្វើយ៉ាងម៉េចដើម្បីខ្ញុំຫຼางចំងល់ជាពិសេសគឺថាຫຼางចំងល់មួយដែលថាវាអាចប៉ះពាល់ដល់សុខភាពយើងព្រោះថានៅក្នុងរយៈពេលមួយឆ្នាំកន្លះមុនខ្ញុំធ្លាប់ធ្វើវីដេអូមួយដែលនិយាយតាក់តងពីការ fasting ដើម្បីយកមកសម្រាប់ចំងល់របស់យើងជាពិសេសគឺជាតិខ្លាញ់នៅក្នុងខ្លួនរបស់យើងហ្នឹងហើយនៅក្នុងនោះដែរក៏មានសំណួរមួយចំនួនដែរបានលើកមកលើខ្ញុំគឺថាតើ បាទខ្ញុំចង់ឡាងចំនួនវិញតើខ្ញុំធ្វើរបៀបម៉េចហើយខ្ញុំក៏អត់មានចម្លើយច្បាស់លាស់ដែរខ្ញុំអាចនិយាយដែរព្រោះថាដោយសារអីព្រោះថាខ្ញុំអត់ទាន់បានធ្វើឲ្យនឹងផ្ទាល់ខ្ញុំអត់ទាន់មានលទ្ធផលហើយមួយទៀតគឺថាខ្ញុំក៏អត់ចង់និយាយតាក់ទងពីអ្វីដែលថាខ្ញុំអត់ជឿថាពិតដែរហើយថ្ងៃនេះគឺថាមិនមែនត្រឹមតែមានចម្លើយប៉ុន្តែក៏មានពីលទ្ធផលដែរគឺថាក្នុងរយៈពេលមួយខែមុនគឺជាពេលដំបូងគត់ក្នុងជីវិតខ្ញុំដែលថាខ្ញុំចាប់ផ្ដើមហាត់ប្រាណហើយវានៅទេជាប់លរហូតនឹង ហើយការហាត់ប្រាណក្នុងរយៈពេល1ឆ្នាំហ្នឹងវាជួយខ្ញុំមានអัตិភាពមួយគឺថាវាបង្កើនទម្ងន់នៃសាច់ដុំខ្ញុំ7.7គីឡូឯណោះហើយខ្ញុំនិយាយម្ដងទៀតគឺថាទម្ងន់ដែលខ្ញុំបានកើនហ្នឹងគឺជាទម្ងន់នៃសាច់ដុំហើយនេះគឺជាអ្វីមួយដែរ យើងគួរតាកិតដែរព្រោះជាធម្មតាពេលដែលយើងគិតណាយើងគិតតាក់ទងពីគីឡូថាយើងគិតតាក់ទងពីទម្ងន់យើងខ្លួនយើងផ្ទាល់ហ្នឹងហើយខ្ញុំក៏អត់ដឹងពីមូលហេតុដែរតែថាហើយបានជាយើង obsess មែនតាក់ទងពីទម្ងន់ខ្លួនយើងហ្នឹងហើយហើយបានយើងចង់ចេះទៅថយថយថយឲ្យទៅទៀតព្រោះថាបើសិនមកនិយាយតាក់ទងពីទម្ងន់សរុបរបស់យើងតែមួយគាត់ណាវាមិនមែនជាអ្វីមួយដែលថាយើងអាចយកមកនិយាយគិតគូបានតាក់ទងពីសុខភាពយើងថាយើងសុខភាពល្អឬមិនល្អព្រោះថានៅក្នុងខ្លួនយើងវាមានផ្នែកច្រើននៅក្នុងទម្ងន់ វិមានសាច់ដុំវិមានឆ្អឹងវិមានចិត្តខ្លាញ់ខ្លាញ់ល្អនិងខ្លាញ់មិនល្អនៅក្នុងខ្លួនរបស់យើងហើយក៏មានចិត្តទឹកខ្លះដែរហើយនោះហើយហ្នឹងយើងឃើញថាមនុស្សមួយចំនួនដែលថាគាត់មានទំងន់ដូចគ្នាប៉ុន្តែសុខភាពខុសគ្នាមួយមើលមករៀងមំទំមួយមើលមកគឺថាមិនសូវមំទំអញ្ចឹងទៅពួកថាហេតុអ្វីអាចយើងខ្វះសាច់ដុំនៅក្នុងខ្លួនរបស់យើងហ្នឹងហ្នឹងហើយតកតុងពីដំណន័យនៃទំងន់នៃផ្នែកខ្លួនប្រាណរបស់យើងហ្នឹងគឺជាអ្វីមួយដែលថាយើង អាចថ្លឹងបានជាមួយនឹង smart scale មួយចំនួនឬក៏នៅក្នុងក្លឹបហាត់ប្រាណមួយចំនួនប្រហែលជាគេមាន smart scale មួយដែលថាល្អទៅវិញ accurate ហើយមួយទៀតគឺថាយើងអាចទៅប៉ែតដើម្បីឲ្យគេ scan លក្ខណៈ DEXA scan ហ្នឹងទៅដល់ពេលនោះហိုင်းគឺថាយើងឃើញលទ្ធផលតேតតុងពីខ្លួនយើងផ្ទាល់តែយើងមានផ្នែកណាស់ខ្លះដែលថាយើងគួរធ្វើខ្លួនយើងឲ្យតិចចម្រាក់ហ្នឹងហើយនេះគឺជាលទ្ធផលដែលថាខ្ញុំឃើញខ្លួនខ្ញុំកែប្រែក្នុងរយៈពេលមួយឆ្នាំហ្នឹងគឺថាខ្ញុំឃើញ ការបង្កើនៅទំងន់នៃសាច់ដុំខ្ញុំប្របប៉ុណ្ណឹងហើយនេះគឺជាអ្វីមួយដែលថាជួយខ្ញុំមែនតើហើយជាធម្មតាពេលដែលយើងនិយាយតាក់ទងពីការបង្កើនសាច់ដុំនៃខ្លួនយើងនោះយើងអាចកិតទៅលើ extreme page ដោយថាអូខ្ញុំត្រូវមានរៀងឲ្យដូច the rock ហើយ batistra ធំជាងមែនឬក៏ខ្ញុំត្រូវរៀនអាចចេះ deadlift ឲ្យបាន2 300គីឡូមែនតែតាមពិតគឺថាការដែលមានសាច់ដុំនោះគឺជាអ្វីមួយដែលថាយើងត្រូវការជាប្រចាំថ្ងៃដែរ មិនចាំបាច់ដល់តើយើងជាអ្នកកីឡាឬក៏យើងចាំបាច់ធ្វើជា professional wrestler ឬក៏ bodybuilder អីនៅក្នុងជីវិតរបស់យើងវាតែងតែមានសកម្មភាពមួយចំនួនដែលថាយើងត្រូវធ្វើហ្នឹងហើយការដែលយើងធ្វើវាការដែលយើងដើរការដែលយើងបើកទ្វាការដែលយើងឡើងចេញដ ᅡ អទាំងអស់ហ្នឹងគឺថាវាត្រូវការសាច់ដុំរបស់យើងហ្នឹងហើយនេះគឺជាអវ័យមួយដែលគេបានស្រាវជ្រាវឃើញគឺថាចាប់ពីអាយុ30ឆ្នាំឡើងតទៅគឺថាខ្លួនយើងចាប់ផ្ដើមបាត់បង់សាច់ដុំមកពីរយក្នុងមួយឆ្នាំអញ្ចឹងមានថាក្នុងរយៈពេល មកទោះសវត្តយើងបាត់បងសាច់ដុំ10%បាត់ไอហ្នឹងហើយនេះជាវៃមួយដល់បន្តដូចដល់ជាអាយុ70អីអញ្ចឹងបានយើងឃើញតកតងពីមនុស្សមនីចាស់ជូរមួយចំនួនថាពេលគាត់ចាស់ទៅគឺថាគាត់មានភាពពិបាកក្នុងការដើរឬក៏ក្នុងការងើបពីកៅអីឬក៏ឡើងចម្ដားឬក៏ចុះចម្ដားไอហ្នឹងហើយបើយើងមើលតកតងពីសុខទេទេនៅសហរដ្ឋអាមេរិកអីចឹងការទៅធ្លាក់ពីចម្ដားហ្នឹងគឺជាមូលហេតុមួយដែលថាបង្កើនៅការស្លាប់ច្រើនមែនតើ ស <smgli>, ម្រ the like like ាប់មនុស្សមនីចាស់ជរាហ្នឹងអញ្ចឹងបើស្ិនបាទយើងចង់មើលតេតតុងពីសុខភាពរបស់យើងហើយជាពិសេសគឺថាការពៀកំឲ្យប៉ាត់បងសេចក្ដុំច្រើនពេកហ្នឹងគឺថាយើងមានតែត្រូវហាត់ដើម្បីមកកាន់សេចក្ដុំរបស់យើងហ្នឹងហើយបើយើងចង់ហាត់បង្កើនសេចក្ដុំហ្នឹងគឺថាវាមាន exercise ឬក៏ training ផ្សេងផ្សេងដែលថាយើងអាចធ្វើបានហើយអ្នកទាំងអស់គ្នាក៏ថាអាច consider ទៅលើ fitness coach មួយចំនួនដែលថាអាចជួយយើងទៅតាមកោដៅថាយើងមានសម្រាប់ខ្លួនយើងហ្នឹង ហើយអ្វីដែលខ្ញុំចង់និយាយម្ល៉េះគឺទៅតាមបົດពិសាស្ត្រនៃការស្រាវជ្រាវរបស់ខ្ញុំតកតងពីការបង្កើនសេចក្តីដុំរបស់ខ្ញុំក្នុងរយៈពេល1ឆ្នាំមុនដែលថាវាបង្កើនផលិតផលហ្នឹងទីមួយគឺថាអ្វីដែលខ្ញុំធ្វើហ្នឹងគឺថាចាប់ផ្តើមការហាត់ប្រាណមួយដែលគេហៅថា strength training គឺថាការហាត់ប្រាណដែលបដោតទៅលើកម្លាំងយើងហ្មងអញ្ចឹងវាថាវាជាអ្វីមួយដែលប្រើប្រាស់សេចក្តីដុំយើងហ្នឹងព្រោះបន្សិនមកយើងមើលតកតងពីការហាត់ប្រាណគឺថាវាមានប្រភេទនៃការហាត់ប្រាណច្រើនដូចឧទាហរណ៍ថា yoga ឬក៏ stretching ឬក៏ ការរត់ការធាក់កងឬក៏ resistant training ផ្សេងផ្សេងឡាក់ឡាក់ហើយការហាត់ប្រានមួយមួយគឺថាវាមានកោដៅផ្សេងផ្សេងគ្នាប៉ះសិនមកយើងចង់ឲ្យមាន flexibility សម្រាប់ខ្លួនយើងដូចថាយើងអាចបត់បែនខ្លួនបានដូចថាយើងទៅយើង out ទៅក្រមដៃយើងអាចប៉ះចង្ជើងយើងបានឯហ្នឹងអាហ្នឹងគឺថាដូច yoga អីគឺជាអ្វីមួយដែលជួយត្រូវហេហើយប៉ះសិនមកយើងចង់ធ្វើឲ្យសុខភាពបេះដូងយើងកាន់តែល្អហើយជាពិសេសគឺថាយើងចង់អាច ធ្វើសកម្មភាពអីមួយថាបានយូរជាពិសេសគឺថា increase stamina របស់យើងហ្នឹងការដែលយើងលេងកីឡាឬក៏ហាត់ប្រានទៅលើសកម្មភាពអ្វីមួយដែលក្នុងរយៈពេលយូរដូចឧទាហរណ៍ធាក់កង់2ខែមកឬក៏រត់2ខែមករត់10 20គីឡូអីហ្នឹងគឺថាជាអ្វីមួយដែលវាជួយនៅផ្នែកហ្នឹង ហើយបើយើងចង់បង្កើនសាច់ដុំរបស់យើងហ្នឹងគឺថាអ្វីដែលយើងមើលគួរមើលទៅលើហ្នឹងគឺថា strength training ហ្នឹងវាជាការហាត់ប្រានមួយដែលថាយើងអាចប្រើលក្ខណៈដូចថាតម្កល់ខ្លួនប្រានយើងឬក៏តម្កល់ដែកឬម៉ាស៊ីនដែលថាយើងហាត់នៅកន្លែងហាត់ប្រានអីចឹងទៅវាដូចជាអវងឬក៏ bench press chest press លក្ខណៈទាំងអស់ហ្នឹងទាំងអស់ហ្នឹងគឺថាវាតម្រូវឲ្យយើងប្រើកម្លាំងយើងក្នុងការរុញអវយវមួយចេញហើយមួយទៀតគឺថាយើងទាញវាមកវិញហ្នឹង ជាធម្មតាអ្នកទាំងអស់គ្នាអាចនឹងមានបបស្បដែរគឺថាយើងហាត់ប្រានបែបនឹងក្នុងរយៈពេលយូរយតែអត់ឃើញលទ្ធផលសោះអ្វីដែលថាយើងគួរមើលទៅលើនឹងគឺថាយើងគួរតែបដោតតកតងពីការហាត់រហូតដល់សាច់ដុំយើងនឹងគេហៅថា failure គឺថាបរាជ័យតែថាវាអត់អាចហុញឬក៏ទាញបានទៀតទេក្នុង set នឹងឧទាហរណ៍ដូចចំពោះខ្ញុំចាពេលដែលខ្ញុំអង្វងខ្ញុំមិនអង្វងអង្វងអង្វងដល់ហត់ទៅខ្ញុំឈប់តែប៉ុន្តែដល់ទឹកខ្ញុំខ្ញុំខំព្រឹងខ្លួនឯងហុញឡើងទៅហុញឡើងហុញពេលនឹងថា ខ្ញុំឈប់មកនោះហើយគេជាចំណុចមួយដែលថាយើងទៅដល់នឹងគឺថា failure នឹងគឺភាពបរាជ័យនៃសេចក្តីដ៏របស់យើងនឹងព្រោះថាពេលដែលដល់ចំណុចហ្នឹងមានន័យថាយើងរុញខ្លួនយើងដល់ចំណុចចុងក្រោយដែលថាសេចក្តីដ៏យើងវាអាចតទៅមុខទៀតណាក្នុងក្នុង repetition មួយដែលថាយើងបន្តទៅរហូតដល់អត់ឈប់នេះគឺជាចំណុចមួយដែលថាយើងគួរទៅប្រោតទៅលើគុំលក្ខណៈដូចថាយើងយកអ្វីទៅស្រែស្រែហើយយើងលើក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 ហើយលើកកលាស់ម៉ោងឲ្យនៅទៅអត់ចុកដៃអីចឹងណា វាក៏អត់ចុកជើងអីហ្នឹងនេះគឺជាអវ័យមួយដែលថាយើងមើលដែរហើយមួយទៀតអវ័យដែលថាយើងកាត់ស្គូកាត់សម្គាល់ហ្នឹងក៏ថាมันប្រកាសថាចុកគឺជាអវ័យមួយដែលថាយើងគួរមើលទៅលើឯពេលខ្លះយើងអាចចុកខ្លួនអីហ្នឹងមកពីយើងអត់មាន posture ដែលថាចំហខ្លួនត្រឹមត្រូវក្នុងការធ្វើ exercise មួយមួយហ្នឹងអញ្ចឹងពេលដែលយើងហាត់ដងជាភាសាគេថាបើយើងអត់ដឹងហាត់របៀបមិនឯងអញ្ចឹងយើងអាចមានម듭ភ័ក្រមួយដែលថាគាត់បកកាយឬក៏មានបបសាក្នុងការហាត់ pran ចរើនឲ្យមកមើលខ្លួនយើងពេលដែលយើងអង្ងតើខ្លួន pran តាចំហរខ្លួនរបស់យើងត្រឹមត្រូវអត់ព្រោះថាពេលដែលយើងធ្វើ strength training ពេលដែលចំហរខ្លួនយើងអត់ត្រូវមិនត្រឹមតែវាអត់ប្រើប្រាស់សាច់ដុំតែថាយើងគូប្រើប៉ុន្តែវាអាចបង្កើតនៅរបួសមួយចំនួនដែលថាវាអត់ចាំបាច់ដែរអញ្ចឹងមានតែយើងបដោតយើងហាត់រហូតដល់វាចំណុចមួយដែលថាយើង fail មែនតើគឺថាយើងអត់អាចហូនខ្លួនបានហើយមួយទៀតអ្វីដែលថាខ្ញុំចូលចិត្តធ្វើហ្នឹងគឺថាខ្ញុំចូលចិត្តកត់ត្រាតកតងពីលក្ខណៈកំណត់ហាត់អញ្ចឹងណានៃការហាត់ប្រាណរបស់ខ្ញុំហ្នឹងអញ្ចឹងទៅខ្ញុំដឹងថាពេលណាដែលថា ខ្ញុំគួរតម្លាងតំនឹងតែថាខ្ញុំត្រូវប្រើហ្នឹងនៅក្នុងការហាត់ប្រាណមួយមួយហ្នឹងអានេះដូចឧទាហរណ៍ខ្ញុំខ្ញុំប្រើម៉ាស៊ីនសម្រាប់ leg press ហ្នឹងដូចលក្ខណៈដូច squat អញ្ចឹងប៉ុន្តែវាមានតំនឹងនៅក្នុងម៉ាស៊ីនហ្នឹងគឺថាខ្ញុំបានប្រើ120 kg ចុះហើយដល់ពេលខ្ញុំប្រើ120 kg ហ្នឹងខ្ញុំប្រើដូចថាប្រហែលពើកោត session អញ្ចឹងទៅក៏ខ្ញុំឃើញថាអូ120 kg ចាប់តែងាយស្រួលអញ្ចឹងខ្ញុំគួរតម្លើងឡើងដល់130អីយ៉ាងទៅនៅពេលហ្នឹង តែបែបតែអូខេ120 140ហ្នឹងក្នុងរយៈពេលយូរជាងដែររបស់ខ្ញុំវាដំឡើងដល់ប៉ុណ្ណឹងប៉ុន្តែពេលដែលយើងតម្លើងទៅថ្លាងម្ដង1គីឡូ2គីឡូអីជឹងមកសំខាន់គឺថាយើងកាត់ត្រាហើយឬយើងកាត់ត្រាទៅយើងដឹងតកតងពីថាចំណុចណាដែលថាយើងកំពុងនៅហើយយើងចង់ទៅទៅណាហ្នឹងហើយនេះគឺជាអ្វីមួយដែលថាជួយខ្ញុំដែរមើលឃើញតកតងពីកំណើនពីរយៈពេលមួយទៅរយៈពេលមួយហ្នឹងព្រោះថាខ្ញុំមានលក្ខណៈដូចទីទំនឹងអីដែលថាខ្ញុំអាចមើលទៅលើហ្នឹងហើយមួយទៀតតកតងពីការ លឿនគឺល្អហើយជាធម្មតាគឺថាយើងហាត់គឺថាហាត់លឿនៗមែនទែនដូចថាថាថាវងទៅវងលឿនៗចឹងអ្វីមួយដែលថាខ្ញុំមើលមកលក្ខណៈដូចថាជា hack មួយនៅក្នុង exercise ហ្នឹងគឺថាធ្វើមួយៗយឺតៗឧទាហរណ៍ការដែលខ្ញុំអង្វងចឹងណាខ្ញុំរុញខ្លួនឯង2วินาทีឡើងមកលើហើយខ្ញុំចុះទៅវិញ3วินาทีចឹងមានន័យថាក្នុង repetition របស់ខ្ញុំហ្នឹងវា5วินาทีបាត់ហើយចឹងមានថាមិនមែនរុញឡើងរុញឡើងអត់លឿនទេការដែលលឿនក៏វាអាចប៉ះពាល់ទៅតាមពីជំហរខ្លួនរបស់យើងដែរ ហើយមួយទៀតគឺថាការដែលយើងចាប់ដើមធ្វើយឺតយឺតណាគឺថាវាធ្វើឲ្យសាច់ដុំយើងវាឆាប់フェオជាងហើយនេះគឺជាអ្វីមួយដែលថាធ្វើឲ្យយើងចំណេញពេលដែរតកតងពីការហាត់ប្រាណហ្នឹងបចាំហិតផាត់ប្រាណដល់តែ30នាទី40នាទីម្ដងចំពោះខ្ញុំផ្ទាល់ក្នុងរយៈពេល1ឆ្នាំតែថាខ្ញុំហាត់តពូណា1ឆ្នាំគឺថាខ្ញុំហាត់មកទឹក30នាទីអីហ្នឹងអញ្ចឹងខ្ញុំទៅហាត់ប្រាណនៅជីមដូចថាពីរដងអីចឹងទៅហើយម្ដង5-10នាទីហើយ ហើយគេជឿអ្វីមួយថាជួយខ្ញុំក្នុងការហាត់ប្រាណហើយមួយនោះគេថាយើងនិយាយតកតងពីថាយើងហាត់ដល់តើសាច់ដុំយើងវាហ្វេលគឺថាយើងអត់អាចបន្តទៅមុខទៀតអញ្ចឹង អ្វីដែលកើតឡើងពេលដែលសាច់ដុំរបស់យើងវាជួបភាពបរាជ័យបែបណាតាមពិតទៅអានេះគេហៅថា මා សូសទិស៊ូនឹងវាធៀរអោបគឺមានន័យថាសាច់ដុំរបស់យើងនឹងវាចាប់ផ្ដើមលហែកខ្លះអញ្ចឹងណានិយាយទាំងដូចស្នាផលបាក់ស្នាប៉ុន្តែនេះគឺជាអ្វីមួយដែលថាវាកើតឡើងពេលដែលយើងហាត់តរហ្វែលហ្នឹងអញ្ចឹងអ្វីដែលថាយើងអាចធ្វើហ្នឹងគឺថាយើងត្រូវឲ្យខ្លួនប្រាណយើងសម្រាកហើយមួយទៀតគឺថាយើងចាប់ផ្ដើមឲ្យអាហារដែលខ្លួនប្រាណយើងត្រូវការដើម្បីព្យាបាលខ្លួនវាហ្នឹងការដែលសាច់ដុំយើងជួបភាពបរាជ័យ គឺថាវាដូចជាប្រៀបខ្លួនយើងអញ្ចឹងថាអូខ្ញុំតាមពិតគ្រਾថ្ងៃហ្នឹងគឺថាខ្ញុំត្រូវការក្នុងការលើកអវ័យដែលធ្ងន់ធ្ងន់មែនតើអញ្ចឹងមានន័យថាខ្ញុំត្រូវមានតម្រូវការហើយមានសេចក្តីដំណំច្រើនចំណឹងទៀតអញ្ចឹងអាពេលដែលយើងសម្រាកពេលដែលយើងហូបចុកអីហ្នឹងពេលដែលយើង recover មកវិញណាគឺថាយើង recover មកយើងអាចខ្លាំងជាងមុនមិនមែនទៅដល់ស្ថានភាពដើមឯងហើយនេះគឺជាអវ័យមួយដែលថាយើងគួរមើលដែរប្រសិនថាខ្ញុំមើលតកតងពីអ្នកហាត់ប្រានមួយចំនួនណាគឺថា ហាត់ហ ող ไงឲ្យហាត់តែសាច់ដុំត្រែត្រែអញ្ចឹងមានន័យថាយើងហាត់នៅពេលមួយដែលសាច់ដុំយើងវាអត់ទាន់ recover 100%ហ្នឹងអញ្ចឹងអ្វីដែលយើងគួរតែធ្វើហ្នឹងគឺថាយើងហាត់ដល់ប្រាជ័យព្រោះទៅយើងមានរយៈពេលថាមួយថ្ងៃទៅពីរថ្ងៃដែលថាសម្រាប់ដើម្បីឲ្យខ្លួនប្រាណយើងវាព្យាបាលពេញលិញវិញពេលទៅពេញលិញហ្នឹងគឺថាកម្លាំងយើងគឺថាមិនមែន100%វាអាច101ឬក៏102%យីចឹងទៅហើយនេះគឺជា process មួយដែលថាយើងគួរមើលទៅនេះมันមានន័យថាយើងអត់គួរហាត់ប្រាណយើងនៅតែអាចហាត់ប្រាណបានអញ្ចឹងឯងដែលធ្វើយើងសម្រាប់ ប៉ុន្ត oh. ែកុំហັດតែ strength training សុទ្ធយើងអាចទៅតាមថ្ងៃហាត់ strength training ស្អែកខ្ញុំហាត់លក្ខណៈដូចថា stretching ឬក៏ yoga អីចឹងមកឬក៏ដើរជុំវិញផ្ទះអីចឹងមកនេះគឺជាអ្វីមួយដែលថាយើងអាចធ្វើបានយើងគុំ stick តែមួយ routine ចុះខ្ញុំនិយាយថាត ęcz តុងពី strength training ខ្ញុំធ្វើលក្ខណៈដូចថាពីទៅ3ដងចាំងច្រើនក្នុងរយៈពេលមួយខែហ្នឹងហើយពេលផ្សេងទៀតបើមិនបើខ្ញុំអត់ហាត់ train របៀបអីផ្សេងទេខ្ញុំទុកឲ្យខ្លួនខ្ញុំសម្រាកតែប៉ុណ្ណឹង ហើយតកតងពីចំណុចសម្រាប់ហ្នឹងគឺថាតកតងពីការហូបចុកពេលដែលយើងហូបចុកហ្នឹងគឺថាអ្វីដែលថាយើងគួរតែមើលទៅលើគឺតកតងពីប្រូតេអ៊ីនខ្ញុំគិតថាអ្នកទាំងអស់គ្នាក៏ធ្លាប់ឮតកតងពីប្រូតេអ៊ីនហ្នឹងប្រូតេអ៊ីនហ្នឹងគឺជាសារធាតុមួយដែលមាននៅក្នុងសាច់ហើយជាមួយនឹង ផលិតផលមួយចំនួនដូចតៅហ៊ូឬក៏សណ្តែកអីមួយចំនួនហ្នឹងអញ្ចឹងប៉ុន្តែថរថានៅក្នុងសាច់វាមានច្រើនតែថាយើងអាចមើលជីវសិសគឺថានៅក្នុងអន្ទ្រងមោះហ្នឹងជាតិប្រូតេអ៊ីនហ្នឹងក៏ជាអ្វីមួយដែលថាវាជួយព្យាបាលសាច់ដុំរបស់យើងហ្នឹងព្រោះថាវាមានសារធាតុមួយដែលគេហៅថាមីណូអាស៊ីតហ្នឹងអញ្ចឹងពេលដែលសាច់ដុំយើងវាថាវា Hot វាទៅមុខអត់កើតបន្ទាប់ពីកាត់ប្រាណាអីចឹងហើយទាំងអស់នោះគឺថាជាអ្វីមួយដែលមកជួយប៉ះបើហើយនឹងជួយព្យាបាលសាច់ដុំយើងឲ្យវាជាបានដូចមុនហ្នឹង ច <-t -a> ឹងបើសិនមកយើងត្រូវការប្រូតេអ៊ីនតាយើងត្រូវការចំនួនប្រូតេអ៊ីនប៉ុណ្ណានេះគឺជាអវយវមួយដែលថាវាខខគ្នាពីមនុស្សម្នាក់ទៅមនុស្សម្នាក់ព្រោះថាយើងមួយថ្ងៃយើងហាត់ប្រាណប្រមាណដងគឺថាអាចខខគ្នាទៅឯងតាពីមួយអាទិតមួយអាទិតតាយើងប្រើប្រាស់សាច់ដុំយើងប៉ុណ្ណាដែលថាឲ្យវាធ្វើការព្យាបាលប៉ុណ្ណាហើយអវយវមួយដែលថាវាអាចញេស្រូក្នុងការកិតគូពីប្រូតេអ៊ីនហ្នឹងគឺថាយើងអាចគិតចេះគឺថាយើងយកតម្ងន់យើងផ្ទាល់ដូចថាឥឡូវហ្នឹងគឺថាតម្ងន់ខ្ញុំដូចថា60 បាទចុះទម្ងន់របស់ខ្ញុំហ្នឹងគឺថាខ្ញុំយកវាមួយគុណជាមួយនឹង1.5ទៅ2.0ដោយទៅតាមភាពញឹកញាប់នៃការហាត់ប្រាណរបស់យើងហ្នឹងដូចឧទាហរណ៍ខ្ញុំអាចប្រើ2.0ចុះអញ្ចឹងបើគុណឲ្យ2.0អញ្ចឹងវាថាខ្ញុំអាចត្រូវការក្នុងមួយថ្ងៃគឺ130ជីងក្រាមនៃប្រូតេអ៊ីនហ្នឹង ចង្កនេះគឺជាគោដៅមួយដែលថាខ្ញុំមាននៅក្នុងការអបជុករបស់ខ្ញុំខ្ញុំមួយថ្ងៃខ្ញុំត្រូវមានប្រូតេអ៊ីនប៉ុណ្ណឹងអញ្ចឹងមានថាខ្ញុំអាចមើលតើខ្ញុំបានប្រូតេអ៊ីនហ្នឹងមកពីណាគឺថាវាអាចមកពីសាច់អីចឹងហើយដូចខ្ញុំនិយាយមុនយ៉ាងចឹងគឺថាប្រភេទសាច់មួយដែលថាវាមានប្រូតេអ៊ីនច្រើននៅក្នុងហ្នឹងគឺថាបាច់ចំដาะយើងញ៉ាំច្រើបានបានប្រូតេអ៊ីនប៉ុណ្ណឹងគឺថាអន្ទ្រងមួនហ្នឹងអញ្ចឹងបានយើងឃើញអ្នកហាត់ប្រាណជាច្រើនគេពេញទៅអន្ទ្រងមួនយកញ៉ាំដោយសារអីគឺថានៅក្នុងហ្នឹងវាមាន សាធិធាននៃប្រូតេអ៊ីនច្រើនហ្នឹងហើយមិនត្រឹមតែប្រូតេអ៊ីនណាតែហើយយើងគួរទៅមើលយើងក៏ត្រូវមើលតកតងពីកាឡូរីយើងផ្ទាល់ដែរតើមួយថ្ងៃមួយថ្ងៃយើងត្រូវការកាឡូរីប៉ុណ្ណា ព្រោះថាការដែលយើងញ៉ាំអត់គ្រប់ហ្នឹងយើងញ៉ាំតែប្រូតេអ៊ីនពេកក៏អត់កើតដែរព្រោះថាដោយសារអីព្រោះថាខ្លួនយើងវាត្រូវការ calories និយាយទៅបើសិនយើងនិយាយតែតំងពី calories ហ្នឹងគឺថាវាជាធម្មតាតែវាចម្រាញ់ពី macronutrient របស់យើងហ្នឹងវាមាន protein វាមាន carbs វាមានខ្លាញ់អញ្ចឹងមានន័យថាយើងត្រូវតែញ៉ាំឲ្យគ្រប់គ្រាន់កាលបើយើងអត់ញ៉ាំឲ្យគ្រប់គ្រាន់ទេអញ្ចឹងមានន័យថាខ្លួនប្រាណយើងវាច្បាស់តាមចំណាយ protein ហ្នឹងទៅជាធម្មតាវិញ ចឹងពេលដែលវាខ្លាចចិត្តធម្មផលវាកិនអស់ចឹងវាអត់សល់អីសម្រាប់សាច់ដុំរបស់យើងទេត្រូវអីចឹងយើងធ្វើមើលដែរចឹងចំនួនកាឡូរីរបស់យើងយើងត្រូវការហ្នឹងវាប៉ុណ្ណាចំណុចឲ្យដូចប្រូតេអ៊ីនចឹងគឺថាវាទៅតាមថាមួយថ្ងៃមួយថ្ងៃយើងហាត់ប្រានប៉ុណ្ណាព្រោះថាប្រសិនបើយើងហាត់ប្រានច្រើនមានតែមួយថ្ងៃទាំងថ្ងៃយើងកិនកាឡូរីច្រើនជាង អ្នកដែលអត់ហាត់ប្រាណទៅឯងវាមិនមែនជាអ្វីមួយថាដូចគ្នាពីមនុស្សម្នាក់ទៅមនុស្សម្នាក់ឯងជាធម្មតាយើងតែងតែលើលក្ខណៈដូចថាយើងមួយថ្ងៃមួយថ្ងៃត្រូវញ៉ាំឲបាន2000 calorie ប៉ុន្តែវាមិនដូចគ្នាពីមនុស្សម្នាក់ទៅមនុស្សម្នាក់ដូចចំពោះខ្ញុំអញ្ចឹងដូចថាថ្ងៃខ្លះគឺថាខ្ញុំគិនដល់2700 calorie ណាជា average សម្រាប់ខ្ញុំពីមួយអាទិតមួយអាទិតខ្ញុំត្រូវការយ៉ាងតិចគឺថា2500 calorie មិនមែន2000ទេហើយនេះក៏ជាអ្វីមួយថាយើងគួរគិតគូរមើលតើតោងថាតាមមួយថ្ងៃមួយថ្ងៃយើងត្រូវការ calorie ប៉ុន្មាន បើសិនមកយើងមាន smart watch <muchas> អីចឹងគឺវាជាអ្វីមួយដែលវាអាចឲ្យនៅតន្តិននៃរបស់យើងវាបង្ហាញពីទីមួយគេថា calorie ដែលថាខ្លួនប្រាណយើងគិតដែរឯងមួយទៀតគេថាគេហៅ active calorie គឺ calorie ដែលថាយើងគិននៅថាយើងហាត់ប្រាណឬក៏ដើរឬក៏ធ្វើសកម្មភាពសេងសេងក្នុងមួយថ្ងៃហ្នឹងតើវាគិនប្រពន្ធណាអញ្ចឹងសរុបមកយើងឃើញ calorie ផ្ទាល់ដែលថាយើងមើលថាយើងមួយថ្ងៃយើងគិនប្រពន្ធណាបើមិនចឹងទេយើងអាចរកវិធីមួយទៀតដែលថាយើងអាចមើលគិតគូទៅត្រូវពី ការរីដែលត្រូវការនឹងវាជាអ្វីមួយដែលគេហៅថា TDEE ដែលជាពាក្យអង់គ្លេសគេហៅថា Total Daily Energy Expenditure មានន័យថាវាជាចំនួនសរុបនៃថាមពលដែលយើងត្រូវការក្នុងមួយថ្ងៃទៅមួយថ្ងៃហ្នឹងអញ្ចឹងនេះគឺជាអ្វីមួយដែលថាគេគិតគូរទៅតាមទំងន់របស់យើងទៅតាមកម្ពស់របស់យើងហើយមួយទៀតគឺថាមួយអាទិតទៅមួយអាទិតយើងហាត់ប្រាណប្រមាណដងហួយទៅវាចេញមកហើយថាអូអ្នកប្រហែលជាត្រូវការមួយថ្ងៃមួយថ្ងៃកាឡូរីបែបនេះអញ្ចឹងពេលដែលយើងមានចំនួនហ្នឹងហើយយើងអាចយកវាមកធ្វើជាកូដដែរនៃការញ៉ាំរបស់យើងហ្នឹង តើយើងញ៉ាំឲ្យគ្រប់នៃធ am ពលដែលថាយើងត្រូវការអត់ពោលថាបើយើងញ៉ាំមិនគ្រប់ទេគឺថាវាកិននៅប្រូតេអ៊ីនរបស់យើងអស់ហ្នឹងពេលខ្លះគឺថាយើងអាចខំបង្ហាត់មែនតើប៉ុន្តែអត់ឡើងគីឡូឬក៏អត់ឡើងសាច់ដុំអីសោះហើយបើយើងចង់ calculate TDEE ហ្នឹងគឺងាយស្រួលមែនតើយើងគ្រាន់តែចូលទៅ Google ហើយយើងសរសេរមកគឺថា TDEE calculator មក គឺថាវាចេញ website មួយចំនួនដែលថាយើងអាចយកមកប្រើប្រាស់បានហើយអញ្ចឹងបាទសរុបមកតាក់តងពីចំណុចធំៗដែលខ្ញុំនិយាយមុននោះគឺថាទី1យើងហាត់ប្រានអាច engage ទៅលើ strength training ហើយជាពិសេសគឺថាពេលយើងហាត់ហ្នឹងយើងហាត់ focus <coughs> ថាធ្វើຫມិច្ឲ្យយើង សាច់ដុំនឹងបានលែងកើតនៅក្នុង repetition នឹងដែលថាយើងអត់ឈប់នឹងដែលថាអវងអវងដល់អវងរុញឡើងរួចឬក៏ squat ដល់តែយើងខំផង្ើបឡើងងើបឡើងរួចអីហ្នឹងហើយទីពីរគឺថាឲ្យខ្លួនឯងសម្រៈគឺថាគំហាត់ហាត់ហាត់រហងៃពេកប៉ុន្តែទុកពេលមួយថ្ងៃពីរថ្ងៃឆ្លោះមកដើម្បីឲ្យខ្លួនយើងវាសម្រៈព្រោះថាពេលដែលយើងហាត់ហើយវាអាចចុកខ្លួនចុកអីចឹងទៅយើងទុកឲ្យពេលចុកហ្នឹងថាយើងគួរទុកឲ្យខ្លួនយើងសម្រៈមិនមែនខំផង្តហាត់បន្ថែមទៅលើសាច់ដុំដែលថាយើងប្រើប្រាស់ច្រើនទេបើថាយើងចង់ហាត់ ហាត់នៅ exercise ផ្សេងឬក៏ហាត់លើសាច់ដុំផ្សេងដែលថាយកបានប្រើពីមុនហ្នឹងហើយមួយទៀតគឺថាយើងញ៉ាំឲ្យគ្រប់គ្រាន់យើងមើលតேតតង់ពី protein ឲ្យជាមួយនឹង calorie របស់យើងហ្នឹងហើយទាំងនោះហើយគឺជាកម្លាំងធំធំដែលថាវាជួយខ្ញុំមែនតើក្នុងការបង្កើតឲ្យមានលទ្ធផលបែបហ្នឹងក្នុងរយៈពេលតែមួយឆ្នាំគត់ហើយដែលហាត់តែមួយទឹកទៅកន្លះម៉ោងគត់ ហើយនិយាយអ្វីមួយដែលថាមិនត្រឹមតែមានឥតផលគឺវាធ្វើឲ្យខ្ញុំចំណេញពេលច្រើនផងដែរហើយដូចខ្ញុំនិយាយអញ្ចឹងនេះគឺវាទៅតាមបទពិសោធន៍នៃការយកឃើញរបស់ខ្ញុំវាមិនមែនជាអ្វីមួយដែល complete ដូចលក្ខណៈដូច training program ធ្វើមិនដូចដើម្បីហាត់ប្រាណអីទេព្រោះថាបើយើងមើលតកតងពីកន្លែងហ្នឹងគឺថាវាជាអ្វីមួយដែលថាយើងគួរមើលលំអិតព្រោះថាយើងគួរតែមើលតកតងពីចំហខ្លួនរបស់យើងតកតងពីផ្នែកសុខភាពផ្សេងផ្សេងរបស់យើងហ្នឹងអញ្ចឹងបើអាចពាក្យសាសាជាមួយនឹង doctor ដែលថាយល់ដឹងតកតងពីសុខភាពរបស់អ្នកព្រោះ របស់យើងមួយចំនួនថាវារៀបរៀងយើងក្នុងការធ្វើអ្វីមួយចំនួនចឹងណាដូចឧទាហរណ៍ថាអូដៃយើងពីមុនយើងវះកាត់អីចឹងទៅយើងអត់អាចប្រើប្រាស់ដៃនឹងធ្វើអ្វីធ្ងន់ៗនេះចឹងឯងព្រោះថាវាអត់ដូចគ្នាពីម្នាក់ម្នាក់ទៅម្នាក់ទៅហ៎អញ្ចឹងបើសិនមកយើងមានបញ្ហាបែបហ្នឹងពីគ្រូជាមួយដុកទ័រឬក៏មកបានក៏មានខូឈួយតាក់តងពីហ្វីតណែសដើម្បីជួយយើងចឹងទៅតែនោះគឺជាអ្វីមួយដែលថាវាជួយយើងក្នុងការហាត់ប្រានមួយក្នុងលក្ខណៈដែលថាវាមានសុខភាព ជឹងអរគុណក្នុងការស្ដាប់ podcast នេះហើយអ្នកក៏អាច support podcast នេះនៅក្នុង Patreon community របស់ខ្ញុំផងដែរទីនោះគាត់ខ្ញុំបង្ការជា special content មួយចំនួនដែលអ្នកអាចមើលហើយជាពិសេសគឺថា request បានបន្ថែមទៅលើទៀតណាហើយការចូលរួមនៅក្នុង Patreon community ហ្នឹងក៏វាជាអ្វីមួយជួយរៀនរួច podcast បន្តទៅមុខដែរហើយខ្ញុំអរគុណមែនតើអ្នកទាំងអស់គ្នាដែលថាជួយគ្រប់គ្រងនៅ screen rules podcast ក្នុង community នេះ ហើយអរគុណមែនតែនចឹងចាំជួបគ្នាថ្ងៃក្រោយចឹងក្នុងអំឡុងពេលនេះអព្វក់ខ្លួនជាតិ